ខ្ញុំសួរដូចឆោតនេះអ្នកចង់បានរបស់គេអត់ខ្មាស់ខ្ញុំនិយាយចាខ្ញុំសួរអ្នកចង់បានរបស់គេអត់ខ្មាស់អ្នកចង់បានរបស់គេអត់ខ្មាស់ខ្ញុំសូមសួរបន្តិចឲ្យបានរបស់គេអត់ខ្មាស់ហ្នឹងខ្ញុំសួរបន្តិចថាមានគិតដល់អាណិតអាសរដល់បុគ្គលិកគេអត់ហ៎ខ្ញុំគ្រាន់តែឆ្ងល់ថាហេតុអីមនុស្សក៏ល្មោភម៉េចគេហៅថាមនុស្សលោភលន់ចង់បានរបស់គេអត់ខ្មាស់ម៉េចហ៎អានេះឲ្យអូនអូនឯងរកស៊ីអីក៏បោកប្រាក់គេដែរអូនឯងរកស៊ីអីក៏គេហៅថាបោកគេដែរនិយាយចេះហ្មងព្រោះអូនឯងចង់បានរបស់គេឥឡូវស្រឡាញ់ពណ៌ណាសំខាន់បងសែណាបងណាចាបងឯងបិទទ្វារអស់បិទទ្វារអស់នេះបិទទ្វារនេះបិទទ្វារកញ្ចក់ឯងបិទអានេះទេ តោះឥឡូវអត់មានអ្នក comment ទេណោះអត់មានអ្នកស្រឡាញ់ទេណោះស្រឡាញ់អត់បើស្រឡាញ់ឲ្យយេអត់មានអ្នក comment សោះចឹងឲ្យ free យកហ៎អូយបងប្អូនអើយ3 400យកមកលក់ឲ្យ free អីណា3 400យកមកលក់ឲ្យ free តោះ3 400យកមកលក់ឲ្យ free ជួយមក ចិត្តគ្នាបាសដែរមកជាជាងដូចគេចឹងមកជាជាងប្រឆិតមកយកដៃនោះមកមុខទៅហើយអង្វិលទៅថាត្រូវនោះលំហ្នឹងតោះស្រឡាញ់នេះមួយមកយើងមានពណ៌ rose gold ពណ៌ឈូកជាមួយនឹងពណ៌មាសណាបងប្អូនណាចានេះមើលពីក្រោយគេគឺស្អាតខ្លាំងមែនទែនហើយមើលពីមុខគេគឺស្អាតញាក់តែម្ដងតោះសុំ like សុំ share ម្នាក់មួយមកណាមួយណាសុំ like សុំ share ម្នាក់មួយសុំ comment OK ម្នាក់មួយមកដាក់ promotion ឲ្យចាសុំ comment OK ម្នាក់មួយមកសុំដាក់ promotion ឲ្យ តោះដាក់ promotion ឲ្យមួយមួយទាំងអស់គ្នាតែម្ដងនេះមិនចឹងចាស្រឡាញ់ប្អូនតែបងនៅថៃអូយស្រឡាញ់ណាស់តែនៅថៃធ្វើមិនទិញបានទិញអត់បានទេបងប្អូនអ្នកនៅក្រៅប្រទេសគឺដល់អត់ទេនិយាយទៅអ្នកដែលនៅក្រៅប្រទេសភាគច្រើនទិញឲ្យបានរបស់ខ្ញុំអត់បានអត់ដែលបានទេតើតែមានបងប្អូននៅប្រទេសខ្មែរគាត់មានបងប្អូននៅប្រទេសខ្មែរដែលទិញអ្នកបងប្អូនគាត់ឬក៏មិត្តភ័ក្តិគាត់អ្នកទិញផ្ញើចាព្រោះខ្ញុំអត់ខ្វះទេមានតែគ្រាន់តែខ្ញុំស្គាល់តែអ្នកនៅខ្មែរទេអ្នកនៅបរទេសខ្ញុំអត់សូវបានស្គាល់គាត់ទេគ្រាន់តែគាត់ឲ្យអ្នកនៅខ្មែរមើលមក page ខ្ញុំក៏ដូចជា save យករូបភាពរបស់ខ្ញុំបងខ្ញុំផ្ញើទៅអាមេរិកផ្ញើទៅកាណាដាអូស្ត្រាលីអីចឹងដែរបងណាចាក៏ប៉ុន្តែគ្រាន់តែថាអឺមិនខ្ញុំអ្នកផ្ញើទេគឺមួយមួយរបស់ខ្ញុំចាភ្ញៀវរបស់ខ្ញុំឲ្យបងប្អូនគាត់ចាសឡាញ់ចែស្រឡាញ់ចែអូស្រឡាញ់ចែវិញសឡាញ់ចែវិញ Hello Hello សំណប់បេះដូងតឥឡូវសុំ like សុំ share ម្នាក់មួយមកនោះហើយយកទូរស័ព្ទនោះមកយកទូរស័ព្ទនោះមកស្អាតណាស់បងចាអរគុណអូនសំឡាញ់តោះឥឡូវសុំ share អាចេមួយណាត់ជួបណាចាស្រឡាញ់លើខ្លួនតោះឥឡូវស្រឡាញ់លើខ្លួនលក់បងលើខ្លួនឥឡូវខ្ញុំលក់ឲ្យកដោមួយអ្នកណាស្រឡាញ់លើខ្លួនខ្ញុំលក់ឲ្យមួយដាក់ឲ្យបានមុនបានមុនណាបងណាខ្ញុំមានតែមួយ play ឲ្យមុនតែម្ដងតោះឥឡូវអ្នកណាស្រឡាញ់លើខ្លួនខ្លះខ្ញុំឲ្យតែម្នាក់ទេណាបងណា promotion ពិសេសតែម្ដងស្រឡាញ់បងចាស្រឡាញ់ណាស់បងចាតោះ promotion ពិសេសខ្ញុំនេះ promotion ពិសេសមួយតោះឥឡូវសុំ share មួយអ្នក share បងប្អូនជាប្រភេទអាវប្រពៃណីអាវឈុតចេះចេះបងប្អូនថ្លៃធ្នូនណាស់បងយកទៅប្រើយកទៅប្រើគឺថាលើករិស័យបងទៀតព្រោះអានេះជាប្រភេទហូបបារាំងអូនស្អាតខ្លាំងមែនទែនហូបបារាំងស្អាតខ្លាំងណាស់និយាយទៅបងប្អូនបោកទឹកអ៊ុតមកញាក់អាលួងប្រើដូចហូលស៊ីននិយាយទៅអាចនិយាយបានថានេះណាបងប្អូនដែលគាត់ពាក់មើលមកមកមើលទៅគឺគឺកាឡាមកគឺហូលខ្មែរតែម្ដងហូលថ្មហូលលើខ្លួនម៉ានលុយអាយយលើខ្លួនម៉ានលុយអាយយហើយឡើងលើខ្លួនម៉ានលុយនេះហើយហើយហើយស្រឡាញ់មែនអត់ហើយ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 ស្រឡាញ់សែតោះសែបងអូនមួយមករួមមកបត់ដាក់លេខទូរស័ព្ទទីតាំងយកមួយឥឡូវរួមមកបត់ដាក់លេខទូរស័ព្ទទីតាំងយកមួយតែម្ដងតោះតោះឥឡូវឥឡូវឥឡូវលើខ្លួនម៉ានលុយតោះឲ្យម៉ានលុយ OK អូនឈប់បងអឺបែកបែកคลิปសិនអូយំបែកคลิปបែកបែកនេះសិនអូនអូមើលស្រីណយស្រីណយកាគេទៅហាដាលេងហ៎ តោះឥឡូវបងប្អូនអរគ្នាសុំ like សុំ share សិនមកឡើង view តិចមកខ្ញុំលក់ promotion អានេះធូរបំផុតហ្មងបងម៉ូតគឺខ្ញុំនិយាយថាម៉ូតញាក់សាច់ហ្មងម៉ូតនេះគឺស្រូបយកបេះដូងបងប្អូនទាំងអស់គ្នាហើយ ខ្ញុំនិយាយត្រង់ចឹងតែម្ដងណាចាតោះមកនេះគឺស្រូបយកបេះដូងអតិជនហ្នឹងអតិជនរបស់ខ្ញុំសុំ like សុំ share ម្នាក់មួយមកស្រឡាញ់លើខ្លួនហ្មងចាអូយឥឡូវតោះឥឡូវអូន share ឲ្យនៅតោះឥឡូវ share ចេះលក់ឲ្យធូរបំផុតហើយលក់តែម្នាក់ឯងចាព្រោះកដោពិសេសសម្រាប់អ្នក share អ្នកដែលដាក់លេខបានមុនគេចាអឺចែលក់ឬចែកបងស្រីអឺអឺក្បាលក្បាលក្បាលឡាយអូចែកឬលក់ក្បាលឡាយឲ្យអូនឲ្យឲ្យបើថាចង់បានឲ្យតែហ្មងចេះចាចង់បានឲ្យតែហ្មង free ហើយបើសិនណាជាអូនចង់ទិញទិញបានចាតោះ តាមណាប់ចិត្តមកថ្មីអូនឥឡូវចេះបើសិនណាជាចង់បានអីវ៉ាន់ឲ្យបងបងលើកអីវ៉ាន់ឲ្យព្រោះអានេះអីវ៉ាន់បងទឹកតែចេញមកពីជាងអាងាចមិញបងទឹកតែចេញមកពីជាងអាងាចមិញហើយមិនបានទៅជាអឺអត់ view ចឹងនេះទួយអឺវាឈូកតម្លៃហ្មងបងចាចង់បានតោះឥឡូវខ្ញុំលក់ឈូកលើខ្លួននឹងឲ្យភ្ញៀវខ្ញុំព្រោះអត់ឡើង view ទេខ្ញុំលក់តម្លៃធម្មតាបងប្អូនណាខ្ញុំលក់តម្លៃធម្មតាខ្ញុំអត់លក់តម្លៃពិសេសទេតោះហើយមិនបាច់ឆ្ងល់ទេដដើមគ្នាទេតម្លៃធម្មតាក៏អ្នកទាំងអស់គ្នាកុំដដើមដែរណាខ្ញុំទុកឲ្យតែភ្ញៀវដែលគេស្មោះស្ម័គ្រមួយខ្ញុំឯងចាសម្រាប់អ្នក fan ខ្ញុំឯងចង់បាន OK ចង់បានតោះខ្ញុំឲ្យតែខ្ញុំឲ្យលក្ខណៈថាទាំងអស់គ្នាដាក់តាមអ្វីដែលខ្ញុំអឺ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 លក្ខខណ្ឌណាចាចង់បាន free សុំមួយផងចាចាមកដល់ហាងខ្ញុំឲ្យមួយហាងហ្មងឬឬតាមចិត្តមួយហាងបងចាមួយហាងមួយឬបងខ្ញុំឲ្យទាំងអស់នៅបងប្អូនប្រជាជនទាំងអស់មកយកនៅហាងចែក free ហ្មងហើយបើគិតតែម្នាក់ម្នាក់សុំ free សុំ free រួចចុកប្រជាជនកូនចៅខ្ញុំបុគ្គលិកខ្ញុំរាប់រាប់សិបនាក់នេះខ្ញុំបានអីឲ្យលុយឲ្យគេខ្ញុំសួរដូចឆោតនេះអ្នកចង់បានរបស់គេអត់ខ្មាស់ខ្ញុំនិយាយចេះខ្ញុំសួរអ្នកចង់បានរបស់គេអត់ខ្មាស់អ្នកចង់បានរបស់គេអត់ខ្មាស់ខ្ញុំសុំសួរបន្តិចឲ្យបានរបស់គេអត់ខ្មាស់ខ្ញុំសួរបន្តិចថាមានគិតដល់អាណិតអាសរដល់បុគ្គលិកគេអត់ហ៎ខ្ញុំគ្រាន់តែឆ្ងល់ថាហេតុអីមនុស្សក៏ល្មោភម៉េចគេហៅថាមនុស្សលោភលន់ចង់បានរបស់គេអត់ខ្មាស់ម៉េចហ៎អានេះហាក់អូនអូនឯងរកស៊ីអីក៏បោកប្រាក់គេដែរអូនឯងរកស៊ីអីក៏ក៏គេហៅថាបោកគេដែរនិយាយចេះហ្មងព្រោះអូនឯងចង់បានរបស់គេអូនឯងអូអូម៉ាយណាអូនឯងលក់លក់គ្រឿងអឺលក់អីគេអូនឯងលក់របស់ copy អូនឯងថារបស់ស៊ីនអូនឯងលក់របស់ copy អូនឯងថារបស់ស៊ីនហើយលក់របស់ copy copy មួយ10ដុល្លារអូនឯងដាក់ដាក់របស់ស៊ីនមួយ1000ដុល្លារអញ្ចឹងអូនឯងបោកគេទាំងស្រុងតែម្ដងមនុស្សចង់បានរបស់គេអត់ខ្មាស់គឺរកស៊ីអត់ឡើងទេអូនចង់បានរបស់គេអត់ខ្មាស់រកស៊ីអត់ឡើងទេបងរាល់ថ្ងៃហ្នឹងខ្ញុំឆ្ងល់ថាខ្ញុំដើរសុំគេមែនអ្នកទាំងអស់គ្នាមើលមុខខ្ញុំហ្នឹងដើរសុំគេបានមែនបានចេះតែមកសុំបានចេះតែមកសុំខ្ញុំអត់មានខួរក្បាលពីខំខំខំរកស៊ីធ្វើការទេអីគេមានដៃពីរជើងពីរគេដើររកស៊ីអឺគេដើរធ្វើការគេយកលុយមកមិនដើរសុំគេចង់បានរបស់គេអត់ខ្មាស់អញ្ចឹងទេណាអូនឯងខួរក្បាលអូនឯងគឺខួរក្បាលដង្កូវវិចវិចព្រោះដោយសារតែដង្កូវហ្នឹងឯងព្រោះដង្កូវវាអត់មានចេះវាចេះតែចាក់អាចបានជាដង្កូវនោះវាចេះរកស៊ីអត់មានខិតខួរក្បាលពិចារណាទេអាឯងនឹងដើរសុំគេបានមកឲ្យចែកមែនហ៎ខ្ញុំសួរដូចឆោតទៅបងប្អូនអ្នកដែលគាត់មានខួរក្បាលគិតគាត់គិតមើលទៅពិចារណាមើលថាខ្ញុំនេះខ្ញុំដើរសុំកណាត់គេខ្ញុំដើរឲ្យជាងនឹងដេឲ្យតទេតទេមែនខ្ញុំបានរបស់គេតទេតទេមែនបានចេះតែមកដល់សុំមកដល់សុំមកដល់សុំអូខ្ញុំហត់នឹងមនុស្សអត់ខួរតែម្ដងចាចឹងមិនត្រូវតែចាញ់បោកគេខ្ញុំខ្ជិលនិយាយហត់អឺព្រោះមនុស្សយើងបើសិនណាជាប្រើខួរគិតតែបន្តិចយើងគិតដល់ថាចុយអាណាទៅភ្លើឲ្យយើងតទេតទេនោះអាណាបុគ្គលណាបើអត់មានឃើញផលចំណេញពីអ្នកឯងក៏គេឲ្យដែរចង់និយាយចឹងប៉ុន្តែយើងលើកឧទាហរណ៍ថាមួយគេហៅថាមโนសញ្ចេតនាមួយរាប់អានស្រឡាញ់ឲ្យចិត្តស្មោះគេឲ្យតែយើងជាអ្នកណាហើយខ្ញុំជាអ្នកណាមកសុំខ្ញុំដោយខ្ញុំអត់ដែរស្គាល់អ្នកឯងអ្នកឯងមានសម្ព័ន្ធភាពអីជាមួយខ្ញុំមិត្តភក្តិខ្ញុំគេឲ្យខ្ញុំខ្ញុំអត់ចង់បានរបស់គេផងខ្លះណានេះបងឲ្យឲ្យឲ្យចឹងខ្ញុំពិបាកចិត្តណាបាក់ដាក់ AVA មកខ្ញុំបាញ់ជូនវិញដាក់អីវ៉ាន់មកខ្ញុំត្រូវតែបាញ់លុយជូនវិញព្រោះអត់ចង់បានរបស់គេសុំបីតែ100រៀលមិនមែន100ដុល្លារអូន100រៀលក៏ខ្ញុំអត់ចង់បានរបស់គេដែរពូជា4ក៏ខ្ញុំអត់ចង់បានរបស់គេដែរតែមនុស្សខួរក្បាលគ្មានការពិចារណាហ្នឹងឯងដែលត្រូវចាញ់បោកគេខ្ញុំនិយាយដដែលដដែលចុះព្រោះព្រោះតែខ្ញុំឲ្យតែបើកក្បាលឡាយម្ដងណាដឹងតែមានមនុស្សអត់ខួរមកសុំតែម្ដងអានេះហ่ะបងប្អូនខ្ញុំធ្លាប់ឃើញអ្នកដែលគេ share គេ share ខ្ញុំឲ្យគេដាក់ថាអ្នកដែលប៉ិនសុំគេក្អួតឈាមអ្នកដែលប៉ិនសុំគេក្អួតឈាមណាខ្ញុំអត់និយាយទេអ្នកខ្លះទៀតគាត់ថានិយាយលេងតាបងណែកុំប្រើភាសាអញ្ចឹងនិយាយលេង ការលេងគឺច្រើនណាស់អាប្រើភាសាសុំហ្នឹងគឺមនុស្សអ្នកសុំទៀនអូនអ្នកសុំទៀនដើរសុំទៀនតាមផ្សារខោអាវរយៈរយៈរត់តែបាយស៊ីគ្មាននោះឲ្យគេទៅអត់ខុសទេអូនបានបងទៀតតែអូនឯងមានទូរស័ព្ទដើរសុំគេអូនឯងគិតពិចារណាឲ្យបានវែងឆ្ងាយកុំមកប្រើភាសាកុំមកប្រើភាសាអើយខ្ញុំនិយាយលេងតាកុំប្រើភាសាហ្នឹងមនុស្សអត់ខួរបានវានិយាយភាសាអញ្ចឹងអឺ លក់មកចាយ OK តោះឈឺឈឺទេអាកាំងប៉ិនសុំមកឃើញទេ OK អូនអរគុណអរគុណអរគុណឲ្យវាឈឺខ្លះអូនឯងគិតមើលឲ្យវាឈឺខ្លះបានថាមនុស្សយើងអូនខ្វះការគិតពិចារណាអឺភ្លេចប្រាប់ឯងថ្ងៃសិលថ្ងៃហ្នឹងសែនអូនចាំឲ្យល្ងាចល្ងាចនេះសែន។